សួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាប្រិយមិត្តលោកយាយលោកតាព្រះថេរានុធរគុណព្រះអង្គនិងប្រជាជនកម្ពុជាទូទាំងព្រះមហានគរនៃប្រជាក្រុងកម្ពុជាពីខ្ញុំបាទវង្សមនីរយដៅសាវឌីអ្នកនីតិឬខ្មៅនៅក្នុងកម្មវិធីកំណត់ហេតុខ្មោចសូមស្វាគមន៍មកកាន់កម្មវិធីកំណត់ហេតុខ្មោចម្ដងទៀតក្រោយនៃការបាត់មុខ2ថ្ងៃរវល់ជាប់ជេរតារបស់អាយទូតច្រឡំរវល់ជាប់ជេរយាយទូតដល់ពេលយើងទៅយើងអត់បានឡាយសួស្តីទាំងអស់គ្នា សួស្តីបងប្អូនในការគោរពអរលំតូនកាយណាបងប្អូនអ្នកដែលដឹកខ្ញុំកុំដឹកបានតែមាត់ណាបើដឹកហើយជួយ like ជួយ share ផងដឹកហើយជួយ like ជួយ share ម្នាក់មួយតោះ admin សូមអរគុណម្ចាស់ sponsor តិចសិនណាអរគុណម្ចាស់ sponsor Lady C របស់យើងអរគុណផលិតផលរបស់ DC ដែលនៅខាងមុខរបស់ខ្ញុំនេះគឺជាផលិតផលមួយដែលមានគុណភាពល្អអ្នកដែលចង់បានផលិតផលមួយដែលមានគុណភាពល្អព្យាយាមស្បែកមុខទាំងនេះឲ្យស្អាតមកភ្លឺអលងអ្នកទាំងអស់នេះកុំភ្លេចជាមួយនឹងផលិតផលរបស់ DC ផលិតផល DC គឺជាផលិតផលមួយដែលមានគុណភាពខ្ពស់មានស្តង់ដារត្រឹមត្រូវចុះនៅក្នុងបញ្ជីក្រសួងរបស់ក្រសួងខ្មែរយើងត្រឹមត្រូវក៏ដូចជាផលិតផលមួយដែលបងប្អូនទាំងនេះអាចជឿទុកចិត្តបានសូម្បីតែ admin ក៏ជាអ្នកដែល promote លេងក៏ជាអ្នកដែលបានប្រើប្រាស់ជាមួយនឹងផលិតផលរបស់ DC ដូចគ្នាផលិតផល DC ខ្ញុំអាចនិយាយបានថាធានាជូនដល់អ្នកក្នុងការប្រើប្រាស់ហើយមិនប៉ះពាល់អ្វីទាំងអស់អ្នកដែលមានបញ្ហាស្បែកមុខរបស់គាត់ទទួលលំអាចជាប់មុខរបស់គាត់ឡើងជាខ្លាញ់មុខរបស់គាត់ឡើងអាចរុយមុខរបស់គាត់មានបញ្ហាក្បូតស៊ីអីចឹងអ្នកទាំងនេះអាចងាកមកប្រើជាមួយផលិតផល DC ផលិតផល DC ជាផលិតផលដែលមានគុណភាពខ្ពស់អរគុណម្ចាស់ sponsor client របស់យើង Lady C មួយទៀតអរគុណទៅកាន់កៅអីខាងក្រៅអាសុរៈអរគុណម្ចាស់ sponsor កៅអីអាសុរៈនៅខាងក្រៅខ្ញុំនេះអាសុរៈមានការលក់ច្រើនមែនទែនមានទាំងកៅអីតាំងពី keyboard ក៏ដូចជា mouse computer និយាយច្រើនមែនទែនអ្នកទាំងនេះអាចបាយនៅក្នុង page អាសុរៈបានសម្រាប់នៅថាអ្នកដែលចង់បានកៅអី game ឬក៏ key mouse ឬក៏ stop ដែលដាក់ motor អីទៅដល់នេះអ្នកទាំងនេះអាចឆែក page អសុរៈបានណាអរគុណម្ចាស់ sponsor របស់យើងទី2គឺអសុរៈបងប្អូនពុកម៉ែមីអងទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំអត់តលើករឿងពាក់ព័ន្ធជាមួយនឹងធាតធាតដែលគេយកទៅបដែតទឹកទេបងប្អូនដោយសារអីខ្ញុំពេញចិត្តរឿងមួយខ្ញុំពេញចិត្តរឿងមួយមែនទេហើយរឿងមួយហ្នឹងគឺខ្ញុំនឹងប្រាប់ចំណងជើងទាំងអស់គ្នាឲ្យស្ដាប់គឺអាប៉អាប៉ម្ចាស់តម្រៃបញ្ជាក់អាប៉ម្ចាស់តម្រៃពាក់ព័ន្ធជាមួយរឿងមួយនេះគឺខ្ញុំពេញចិត្តខ្លាំងមែនទែនដោយសារតែជារឿងរបស់ប្រទេសឡាវអ្នកទាំងអស់គ្នាស្ដាប់យូរហើយអត់ងាយជួបរឿងរ៉ាវនៃប្រទេសឡាវទេអញ្ចឹងថ្ងៃនេះគឺយើងមានរឿងរ៉ាវមួយដែលមកពីប្រទេសអ្នកជិតខាងរបស់យើងគឺប្រទេសឡាវហើយរឿងមួយនេះគឺជារឿងដែលខ្ញុំទទួលបានពីព្រះគុណម្ចាស់មួយអង្គដែលព្រះអង្គបានប្រាប់សាច់រឿងហ្នឹងហើយប្រាប់សាច់រឿងអំពីរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងរឿងអាប៉ម្ចាស់តម្រៃរឿងហ្នឹងវាលាយឡំជាមួយនឹងទាំងអាគមទាំងរឿងព្រាយរបស់តម្រៃហ្នឹងទៀតអញ្ចឹងព្រាយវាមានអាតម្រៃហ្នឹងគឺវាមានព្រាយកាប់អញ្ចឹងបងបងប្អូនទាំងនេះចង់ស្ដាប់រឿងមួយនេះខ្ញុំជឿជាក់ថាគ្រប់គ្នាស្ដាប់មកវាមិនរំធត់ទេតែវាជាសាច់រឿងមួយដែលអែមមែនតើសម្រាប់ខ្ញុំណាដោយសារអីជារឿងរបស់ប្រទេសឡាវផងហើយជារឿងពាក់ព័ន្ធជាមួយនឹងមតម្រៃទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាមុននឹងការស្ដាប់រឿងមួយនេះក៏សូមបញ្ចេញពនាមរបស់ព្រះអង្គសូមបញ្ចេញពនាមរបស់ព្រះអង្គព្រះអង្គមានឈ្មោះមានពនាមថាព្រះអង្គថាច់ព្រះអង្គថាច់ស៊ីថាវុទ្ធិដែលព្រះអង្គគឺជាព្រះសង្ឃតែខ្ញុំមិនដឹងថាព្រះអង្គលោកបានសាច់រឿងនឹងមកប្រមាណដោយសារអីកណាអត់ហ៊ានសួរដេញដោលទេគ្រាន់តែព្រះអង្គលោកប្រាប់សាច់រឿងមកក៏យកមកចែកដេកទៅកាន់អ្នកទាំងអស់នេះOK ហ្នឹងហើយតែប្រាប់មួយទៀតបងប្អូនព្រះអង្គគឺជាព្រះសង្ឃនៅកម្ពុជាក្រោមព្រះអង្គចែកសាច់រឿងមកហ្នឹងគឺព្រះអង្គជាព្រះសង្ឃខ្មែរយើងនៅឯកម្ពុជាក្រោមអញ្ចឹងគោរពប្រតិបត្តិគ្រប់អញ្ញាតជម្រាបសួរបងប្អូននៅកម្ពុជាក្រោមទាំងអស់សួស្តីអ្នកទាំងអស់គ្នាអញ្ចឹង admin សុំអត់សុំអីច្រើនតោះនេះ admin សុំឲ្យគ្រប់គ្នាជួយ like ជួយ share មួយសូមឲ្យគ្រប់គ្នាជួយ like ជួយ share ឲ្យបានច្រើនសម្រាប់ក្នុងការនិទានរឿងខ្មោចរបស់យើងនៅក្នុងយប់នេះបងប្អូនមួយថ្ងៃហ្នឹងរវល់ពេករវល់ជេរពេកវារយមាត់ឥឡូវជេរឡើងតបៅមាត់តាណាបាត់ខ្ញុំដូរឈ្មោះហើយហៅគាត់ថាតា340បាត់តានឹងសុំស៊ី40បាត់ណាតានឹងហៅហៅតា340បាត់ស្អែកអត់ធ្វើការទេស្ដាប់ម៉ែទល់ភ្លឺក៏បានអញនិទានតែ1ម៉ោងទេឈួតលប៊ូអមលប៊ូអញនិទានតែ1ម៉ោងទេជម្រាបសួរបងសម្លាញ់ចាអូនលើកដៃថ្វាយមេឃកូនលើកដៃថ្វាយមេឃទាំងអស់នេះលើកដៃថ្វាយមេឃណាសុខសុខសប្បាយសុខភាពល្អណាស់ណាកូនបងនឹងមិនអាស្លាប់ទេ Hello ធីមម៉ែដែរអឺបាទណាធីមអញខ្លះកូនលើកដៃថ្វាយមេឃសុំខ្សែដៃមុខមកផងគាត់លហេមលហាមេកំពូលថងតាសុំខ្សែដៃពេជ្រគេចឹងម្នាក់អត់មានសុំ10000 20000 5000លេខចាយសុំទៅសរសៃដៃ បងស្គាល់សុំមិនដុល្លារបង ម៉ែស្គាល់អង្គអង្គចិនអង្គចិននឹងណាគេបងរវល់អញ្ចឹងតាបានខ្ញុំដេកចាំមើលអត់ឃើញឥឡូវ share ម្នាក់មួយសិនមក share ម្នាក់មួយសិនបង7នាទីឯណា 7នាទីទេទាំងអស់គ្នាបងបានមើលរឿងអាចារ្យភ្លុកនៅនៅអូនអត់តនេះកូនសិស្សខ្ញុំខមមិនម្នាក់មួយព្រៃវែងជួយបោះបែតិចមកយល់ទេបោះបែតិចមកអូខេតោះបងប្អូនកុំឲ្យខាត់ពេលវេលាយូរកុំឲ្យខាត់ពេលវេលាបងប្អូនយូរពេកអញ្ចឹងយើងចូលរួមស្ដាប់ទាំងអស់គ្នាដោយយកចិត្តទុកដាក់បងប្អូនណាសកម្មតកម្មយ៉ាងគឺគ្រប់គ្នាយកចិត្តទុកដាក់ទាំងអស់គ្នាអញ្ចឹងបងប្អូនពុកម៉ែមីនអ៊ំទាំងអស់គ្នារឿងរបស់យើងនៅក្នុងយុគមួយនេះគឺយើងនិយាយអំពីរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងអាប៉ម្ចាស់តម្រៃអញ្ចឹងរឿងអាប៉ម្ចាស់តម្រៃនេះបងប្អូនគឺជាសាច់រឿងមួយដែលខ្ញុំទទួលបានពីប្រទេសឡាវដែលសម្រាយដោយព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ដែលលោកនៅកម្ពុជាក្រោមដែលព្រះអង្គមានមានសន្តិការពាក់ព័ន្ធជាមួយនឹងរឿងអាប៉ម្ចាស់តម្រៃអញ្ចឹងចាប់ផ្ដើមចាប់ផ្ដើមពីសាច់រឿងដំបូងគឺអូខេបងប្អូនកុំឲ្យខាត់ពេលនេះយើងចាប់ផ្ដើមទៀតតោះសាច់រឿងដំបូងឡើងគឺអញ្ចឹងអ្នកនរនេះតម្រៃមួយសត្វតម្រៃមួយហ្នឹងណាកាប់ពិតទៅពីដំបូងឡើងតម្រៃមួយហ្នឹងគឺជាតម្រៃរបស់លោកគ្រូអាគមឯងយើងធ្លាប់ដឹងតែអត់នេះគ្រូគ្រូរបស់ឡាវក៏អត់ណយដែរណាជាពិសេសបើឡាវហ្នឹងគឺជាឡាវជនជាតិឡាវកាត់ជនជាតិកាត់ជនជាតិបងប្អូនជនជាតិអាពីតិចភ្នំអីទៅគ្រូឡាវអត់អត់ណយទេណាដូចតែអញ្ចឹងអញ្ចឹងគ្រូឡាវមួយមួយមិនណយដែរណាអញ្ចឹងពីដំបូងឡើយហ្នឹងអាតម្រៃមួយហ្នឹងគឺជាតម្រៃរបស់គ្រូអាគមហើយប៉ហ្នឹងគឺជាអាចនិយាយថាជាកូនរបស់អ្នកភូមិទេកាលពីដើមឡើយគ្រាន់តែជាកូនរបស់អ្នកភូមិទេណាអញ្ចឹងរឿងហ្នឹងគឺចែកកាលហ្នឹងគ្រូអាគមហ្នឹងដោយគុណម្ចាស់លោកអត់បានស្គាល់ឈ្មោះរបស់គ្រូអាគមម្នាក់ហ្នឹងទេតែដឹងត្រឹមថាកាលហ្នឹងគ្រូអាគមមួយហ្នឹងណាគឺជាគ្រូដែលប៉កែនៅក្នុងការដូចខ្មែរយើងគេថាគ្រូតម្រាក់ពួកតម្រាក់ស្មិលដែលគេចេះចិញ្ចឹមសត្វគេចេះចិញ្ចឹមនៃពពុះវិញ្ញាណអសុរកាយពពុះព្រាយហើយតម្រៃហ្នឹងគឺជាតម្រៃរបស់គ្រូអាគមទេពីដើមឡើយតែក្រោយមកហ្នឹងប៉ហ្នឹងត្រូវជាកូនកូនរបស់អ្នកភូមិដែលនៅជាមួយស្រុកដែលនៅស្រុកជាមួយនឹងលោកគ្រូលោកគ្រូអាគមម្នាក់ហ្នឹងណារបៀបដូចថាគាត់កូនសិស្សនិយាយរួមប៉ហ្នឹងណាគាត់លក្ខណៈដូចថាអឺគាត់ទៅសុំគ្រូសុំអីចឹងពីដំបងឡើយមិនមែនថាសុំទៅរៀនទេមិនមែនថាអូទៅយកគ្រូនឹងធ្វើជាគ្រូដើម្បីបរៀនទេការពិតពីដើមឡើយហ្នឹងគឺគ្រាន់តែទៅសុំបល័យគាថាដូចយើងចឹងសុំមួយមេពីរមេណាសុំមួយមេពីរមេដើម្បីនៅក្នុងការទុកការពារទុកអីចឹងជាដើមទេតែក្រោយមកនោះប៉គាត់ចាប់ចិត្តជាមួយនឹងរឿងមុនវិជាការមុនវិជាការអាគមដូចថាគាត់មាននិស័យជាមួយរឿងហ្នឹងចឹងណាគាត់ក៏សួរគ្រូអាគមនឹងថាតើគាត់អាចធ្វើជាកូនសិស្សរបស់គ្រូអាគមនឹងបានអត់អញ្ចឹងប៉គាត់សុំគ្រូនឹងដើម្បីធ្វើជាគ្រូដើម្បីរៀនមុនវិជាការតែគ្រូអាគមនឹងគាត់មិនព្រមយកប៉នឹងធ្វើជាកូនសិស្សទេដោយគ្រូនឹងនិយាយថាប៉គាត់អត់មាននិស័យគាត់អត់មាននិស័យជាមួយនឹងពពុះនៅលងិតជាពិសេសអត់មាននិស័យនៅក្នុងការរៀនតម្រានៃអាគមមួយហ្នឹងឯងតម្រារបស់ពពុះស្មិលគឺអត់មាននិស័យជាមួយគេតែគ្រូអាគមនឹងព្រមឲ្យព្រមឲ្យថាបើសិនជាប៉ចង់រៀនអាគមអញ្ចឹងគាត់ថាឲ្យប៉នឹងទៅអីគេខ្វៀងតម្រៃខ្វៀលតម្រៃទៅខ្វៀលតម្រៃគាត់ទៅទៅខ្វៀលតម្រៃរបស់គាត់សិនទៅបើតម្រៃមួយហ្នឹងណាវាស្ដាប់តាមប៉បានន័យថាអូខេមាននិស័យអាចរៀនបានអញ្ចឹងតម្រៃរបស់គ្រូអាគមហ្នឹងមិនមែនតែមួយទេតម្រៃហ្នឹងមានរហូតដល់10ក្បាលឯណោះ10ក្បាលមិនน้อยទេណាអញ្ចឹងពេលហ្នឹងប៉គាត់ក៏ធ្វើតាមអ្វីដែលគ្រូអាគមហ្នឹងប្រាប់ថាអូទៅរៀនទៅទៅខ្វៀលតម្រៃហ្នឹងទៅគេលោកគ្រូអាគមគាត់ព្រមយកគាត់ហ្នឹងធ្វើជាសិស្សអញ្ចឹងពេលហ្នឹងប៉គាត់បានទៅខ្វៀលតម្រៃហ្នឹងគាត់ទៅខ្វៀលតម្រៃមួយហ្នឹងនៅពេលដែលគាត់ទៅខ្វៀលតម្រៃមួយហ្នឹងអ្នកទាំងអស់គ្នាតម្រៃហ្នឹងអាចនិយាយបានថាអញ្ចេះអានេះបើយើងនិយាយផ្លូវសាច់ក្រៅនិយាយទៅនិយាយទៅខាងក្រៅវិញណាថាវាមាននិស័យជាមួយប៉ក៏មិនដឹងថ្ងៃដែលជួបជាមួយនឹងតម្រៃនឹងដំបងណាអ្នកទាំងអស់គ្នាប៉គាត់ថាគាត់អត់មាននិស័យជាមួយតម្រៃនឹងទេគាត់មើលតម្រៃនឹងគាត់ខ្លាចដោយសារអីវាធំព្រោះខ្លាចវាជន់ខ្លាចវាវត្តអីចឹងណាតែតម្រៃនឹងចេះតាមរោគាត់របៀបដូចថាយកអំពៅទៅឲ្យចឹងទៅស្រាប់តែតម្រៃនឹងវាបានស៊ីដូចវាតាមប៉វាតាមប៉ចឹងតែប៉រៀងខ្លាចជាមួយនឹងតម្រៃនឹងបន្តិចយល់ទេរហូតរយៈពេលចិត្តចូលមួយខែដែលប៉បានមើលតម្រៃហ្នឹងណានៅពេលដែលបានមើលតម្រៃហ្នឹង អូខេ Sorry បងប្អូន sorry អញ្ចឹងប៉គាត់ក៏បានមើលតម្រៃហ្នឹងគាត់បានយកចិត្តទុកដាក់នៅក្នុងការមើលតម្រៃមួយហ្នឹងតែយូរយូរទៅគ្រូអាគមមួយនេះណាគ្រូអាគមហ្នឹងគាត់អត់បង្រៀនប៉ទេគាត់អត់បង្រៀនប៉ទេណាហើយតម្រៃហ្នឹងវាចុះព្រេងហើយដែរឃើញតម្រៃចុះព្រេងហ៎កូនតម្រៃវាចុះព្រេងណាកូនវាដើរវាដើរជន់វាដើរវត្តបុកអីឡើងពេញហ្នឹងគឺថាវាចុះព្រេងណាមានអ្នកភូមិគេមកជួយដើម្បីក្នុងការបក្រាបអាតម្រៃហ្នឹងកុំឲ្យវាចុះព្រេងណាអូនតែតម្រៃហ្នឹងដូចថាវាអត់ស្ដាប់អ្នកណាវាអត់ចេះស្ដាប់ភាសាមនុស្សក៏មិនដឹងវាអត់ខ្លាចអ្នកណាទេយល់អត់រហូតដល់ម៉ោង5ជាង76ហ្នឹងណាតតែប៉មកតតែប៉មកហ្មងនៅពេលដែលប៉មកប៉ក៏ប្រហឹកតម្រៃហ្នឹងប្រហឹកតម្រៃហ្នឹងស្រេកឲ្យតម្រៃហ្នឹងទៅទើបតម្រៃហ្នឹងវាព្រមវាក្រាបចុះដល់ពេលវាក្រាបចុះអញ្ចឹងគ្រូអគុំគាត់ឃើញអញ្ចឹងគាត់ក៏និយាយថាឥឡូវចេះគាត់អត់បរៀនទេមុនវិជាការឲ្យតែគាត់មើលតម្រៃហ្នឹងដូចមាននិស័យជាមួយនឹងប៉អញ្ចឹងគាត់ឲ្យតម្រៃហ្នឹងគាត់ឲ្យតម្រៃហ្នឹងទៅប៉ហ្មងថាប៉យកទៅចោះគាត់ឲ្យចឹងពេលហ្នឹងប៉ដំបងថាអត់ចង់យកទេព្រោះអត់ដឹងថាវាមានរោងតម្រៃទុកនៅតាណាដឹងធ្វើរោងតម្រៃអីនៅតាណាអញ្ចឹងណាតែដោយសារតែប៉រៀនរៀនមានអារម្មណ៍មួយថាស្រឡាញ់តម្រៃហ្នឹងដែរបានជាប៉ព្រមយកតម្រៃហ្នឹងបានជាប៉ព្រមយកតម្រៃហ្នឹងហើយសូម្បីតែម៉ាក់របស់ប៉ក៏ម្ដាយរបស់ប៉អត់ព្រមឲ្យយកតម្រៃហ្នឹងដូចគ្នាពីដំបូងឡើយតែដល់ពេលគាត់បញ្យល់ទៅកាន់ម្ដាយគាត់រួចទើបគាត់ព្រមឲ្យចិញ្ចឹមអាតម្រៃមួយហ្នឹងនៅពេលដែលគាត់យកតម្រៃហ្នឹងមកគ្រូអាគមហ្នឹងបានបញ្ជាក់ប្រាប់គាត់ទៀតហ្នឹងហើយបញ្ជាក់ប្រាប់គាត់ទៀតគ្រូនឹងនិយាយថាតម្រៃហ្នឹងគឺវាមានព្រាយកាន់មានមនុស្សម្នាក់កាន់តម្រៃមួយហ្នឹងវាមានមនុស្សមួយនៅជិះពីលើវាហៅថាព្រាយនៅប្រទេសឡាវមានព្រាយប្រុសអត់ដូចយើងទេណាថៃក៏មានព្រាយប្រុសដែរកាហាំងពេលបៃពេលមកកាហាំងនៅសៀមណាសៀមវាមានព្រាយមួយព្រាយប្រុសពីរអត់មែនមួយទេមួយគេហៅព្រាយចង្អេព្រាយចង្អេហ្នឹងអាកាហាំងកាហាំងដែលជិះចង្អេហោះនៅថៃទី2គេហៅមីតួលៃមីតួលៃហ្នឹងណាអាហ្នឹងក៏ព្រាយប្រុសដែរវាខុសពីហ្វាភីហ្វានៅថៃមានព្រាយប្រុសដល់តែ2បាច់ទេដល់ពេលនៅឡាវក៏មានព្រាយប្រុសដែរតែព្រាយនឹងលុះត្រាណាតែជាព្រាយរបស់គ្រូអាគមអ្នកចិញ្ចឹមតាមដែលខ្ញុំធ្លាប់ដឹងអានេះខ្ញុំមិនមែនយកចេញពីរឿងរបស់ដេកូនទេណាតែខ្ញុំធ្លាប់រៀនរៀនសម្រាខាងនឹងបន្តិចបន្តិចដែរធ្លាប់លឺមិនធ្លាប់រៀនទេធ្លាប់លឺគេថានៅឡាវមានព្រាយប្រុសតែព្រាយប្រុសហ្នឹងវាដូចយើងសពងសក់ធំចឹងគឺជាអ្នកដែលរៀនរៀនអាគមនៅពេលដែលវាងាប់ទៅវាអត់ចាប់ជាតិទេវាអត់បែកកលាឋានវាអត់ចាប់ជាតិទេគឺវាចាំនៅតែនឹងរួចវាកើតទៅជាព្រាយនៅប្រទេសឡាវគេនិយាយចឹងគេនិយាយអំពីពពួកហ្នឹងចឹងវាខុសពីខ្មែរយើងហៅថាព្រាយសំពងសក់ធំហើយព្រាយសំពងសក់ធំគឺជាតម្រាព្រាយគ្រូព្រាយរបស់គ្រូអាគមកើតចេញពីគ្រូអាគមដូចគ្នាអញ្ចឹងគ្រូក៏បញ្ជាក់ថាតម្រៃហ្នឹងគឺមានម្ចាស់មួយដែលជិះនៅលើវារាល់ថ្ងៃហើយគាត់ថាតម្រៃហ្នឹងក៏ធ្លាប់ខ្សែមុនពិធីដែរតែគ្រាន់តែគាត់មិនដែលប្រើតម្រៃហ្នឹងទេច្រើនតែខ្សែមុនពិធីដើម្បីទុកការពារវាឲ្យមានកងអង្គរៈឬក៏វាមានកូនក្រកដែលយាមវាដើម្បីកុំឲ្យអ្នកណាគេមកលួចតម្រៃហ្នឹងពេលដែលវាចូលទៅក្រោលតម្រៃពេលដែលវាចូលទៅក្រោលហ្នឹងទៅជប់ឡើងតែងតែមានឃើញមនុស្សដើរល្បាតវាចុះឡើងចុះឡើងតែអ្នកហ្នឹងមិនមែនជាមនុស្សទេអ្នកហ្នឹងគឺជាព្រលឹងវិញ្ញាណឬក៏ជាអាចនិយាយបានថាជាព្រលឹងវិញ្ញាណឬក៏កូនក្រកអីមួយដែលការពារកុំឲ្យអ្នកណាគេចូលមកលួចតម្រៃមួយហ្នឹងអញ្ចឹងតម្រៃមួយហ្នឹងអាចនិយាយបានថាជាតម្រៃអាគមក៏ថាបានដែរតែគ្រាន់តែវាមិនមែនគេប្រើនៅក្នុងពិជ័យសនាសនាពិជ័យសង្គ្រាមហៅពិជ័យសង្គ្រាមគេគ្រាន់តែទុកវាដើម្បីដូចថាអាគេស្រឡាញ់គេចឹងតែប៉ុណ្ណាក្រោយក្រោយមកទៀតអ្នកនរនេះប៉គាត់ក៏បានយកតម្រៃហ្នឹងមកគាត់ក៏បានយកតម្រៃហ្នឹងមកប៉ក៏បានថែរក្សាតែប៉ពិតជាអត់ដែលបានឃើញអីនៅលើតម្រៃហ្នឹងដូចអ្វីដែលគ្រូអាគមហ្នឹងនិយាយថាមានមនុស្សម្នាក់អង្គុយពីលើតម្រៃហ្នឹងទេគឺប៉គាត់អត់ដែលឃើញទេយល់អត់គាត់អត់ដែលឃើញទេអញ្ចឹងប៉ក៏ចិញ្ចឹមតម្រៃហ្នឹងអូនរយៈពេលលើសក្បាស់ថាកន្លះឆ្នាំទៅចប់តែប៉បានចិញ្ចឹមតម្រៃហ្នឹងប៉តែងតែយកតម្រៃទៅងូតទឹកដាក់ចំណីដាក់អីវាអញ្ចឹងវាមានមានអំពៅមានអីអញ្ចឹងដាក់ឲ្យតម្រៃហ្នឹងស៊ីអញ្ចឹងណាហើយប៉ស្រឡាញ់តម្រៃហ្នឹងពីដំបូងឡើយប៉អត់ដែលស៊ីតម្រៃហ្នឹងទេតែក្រោយនៃការចិញ្ចឹមកបីដាក់តម្រៃហ្នឹងយូរយូរទៅប៉ក៏បានសិក្សាជាមួយនឹងអាតម្រៃហ្នឹងក៏បានជិះលើតម្រៃហ្នឹងដូចគ្នាយល់ទេបានជិះលើតម្រៃមួយហ្នឹងដូចគ្នាមុនពេលដែលកើតហេតុមកដល់មុនថ្ងៃដែលកើតហេតុមកដល់រយៈពេលប្រហែលជា10ថ្ងៃប៉បាននិយាយប្រាប់ម្ដាយខ្លួនឯងណាប្រាប់ម្ដាយខ្លួនឯងថាគាត់ឈប់ស្រឡាញ់តម្រៃហ្នឹងហើយគាត់មានអារម្មណ៍មួយថាគាត់អត់ស្រឡាញ់តម្រៃហ្នឹងទៀតទេម្ដាយគាត់តែងតែសួរថាកើតអីបានជាលេងស្រឡាញ់ព្រោះអីអាសាឃើញយកទៅងូតទឹកយកទៅអីចឹងមិនក៏លេងឈប់ស្រឡាញ់តម្រៃមួយហ្នឹងដោយប៉គាត់និយាយថាគាត់អត់ដឹងដែរនៅសុកសុកគាត់ចាប់ផ្ដើមមានអារម្មណ៍មួយថាគាត់អត់ស្រឡាញ់តម្រៃមួយហ្នឹងគាត់អត់សូវពេញចិត្តជាមួយតម្រៃមួយហ្នឹងទេដល់ពេលចឹងទៅអ្នកនរគ្នាប៉គាត់មិនដឹងត្រូវធ្វើម៉េចបើយកតម្រៃហ្នឹងទៅឲ្យគ្រូអគុំក៏អត់កើតយកទៅដាក់វត្តក៏អត់កើតអញ្ចឹងចេះតែចិញ្ចឹមសិនហ្នឹងណាអូនចិញ្ចឹមសិនទៅស្រាប់តែអូនយល់ថា ជប់បើ គេនឹងវាបញ្ហាភ្លើង អត់ឆែកមើលសិន បាត់កាក់ឃើញនេះ មុនឡាអត់មានឆែកមើលថ្មវាសិនអីអត់ មកវាឃើញសពីកាំ អត់មានមើលបើពលឺខ្លាំងទេអាហ្នឹងតែហ៊ានបើពលឺខ្លាំងមែនទេតើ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 ធុញចាញ់ចាផាប់ខ្ញុំមកអធិស្ឋានទាំងអស់គ្នាអធិស្ឋានថ្ងៃក្រោយបើការងាររបស់ខ្ញុំមកអញ្ចឹងអញ្ចឹងអញ្ចឹងទៀតណាមុនធ្វើអីឆែកមើលផងចេញទៅរកខ្សែ ដល់ដូចហ្នឹងទៅមិនបាច់ power bank អីថ្ងៃក្រោយបើការងារខ្ញុំមករៀបអត់អញ្ចឹងដដែលកុំរៀបណាខ្ញុំប្រាប់ថារឿង live ខ្ញុំមួយប្រាប់ថាធ្វើអីក៏អត់យ៉ាប់ដែររឿង live ខ្ញុំអាណាត្រូវបញ្ចូលបញ្ចូលទៅហើយមិននិយាយដល់ណាមិនមិនខ្ញុំនិយាយដល់ណាទាំងអស់គ្នា មុនកើតហេតុលេខស្លាញ់ទៅដែរដែរ អូខេអញ្ចឹងយើងនិយាយមិនដល់កន្លែងណាដល់ដល់កន្លែងថាបានហើយបញ្ចូលចោលละ ជាស្រ័យទាំងអស់គ្នាណាមិនដល់ណាមិនអូខេដល់ពេលដែលគាត់គាត់ចាប់ផ្ដើមគាត់មានអារម្មណ៍មួយថាគាត់លេងស្រឡាញ់ដំរីហ្នឹងហើយអញ្ចឹងម្ដាយរបស់គាត់តែងតែសួរគាត់ថាមិនបានឈប់ស្រឡាញ់ដំរីហ្នឹងអីចឹងណាមិនក៏ឈប់ស្រឡាញ់ដំរីហ្នឹងមិនក៏ឈប់មើលថែវាអញ្ចឹងគាត់គាត់តែនិយាយប្រាប់គាត់ថាគាត់អត់ដឹងទេតែគាត់តែមានអារម្មណ៍មួយថាគាត់អស់អារម្មណ៍ជាមួយនឹងអាដំរីហ្នឹងក៏ស្រាប់តែហ្នឹងហើយស្រាប់តែដំរីហ្នឹងណាអូនលក្ខណៈដូចថាអឺអត់ដឹងថាវាថ្ងៃហ្នឹងវាកើតអីទេ ក្នុងរយៈពេលមួយយប់ហ្នឹងមួយយប់ហ្នឹងគឺតម្រៃហ្នឹងណាអូនឯងយល់ថាវាស្រែករហូតវាស្រែកណាវាស្រែកដូចវាហ្នឹងឈឺចឹងយល់អត់ដូចវាឈឺចឹងដូចវាឈឺមានអីមួយដែលវាឈឺចឹងណាព្រោះអីអត់ដឹងថាវាឲ្យប្រភ្នូលអីព្រោះអីប៉ក៏អត់ដឹងថាយកតម្រៃហ្នឹងទៅឲ្យគ្រូឬក៏ទុកនៅវត្តអីចឹងណាគាត់មានតែបន្តក្នុងការចិញ្ចឹមវានៅក្រោយពេលដែលវាចិញ្ចឹមក្រោយពេលដែលប៉ចិញ្ចឹមហ្នឹងនៅយប់ដែលអាការៈដែលតម្រៃហ្នឹងវាចេះតែស្រែកចឹងប៉ក៏គាត់ចេញមកមើលតម្រៃហ្នឹងរហូតមកយប់ទៅភ្លឺ គឺប៉អត់បានគេទេដោយសារតែប៉គាត់ឆ្ងល់ថាមិនតម្រៃទៅវាស្រែកមិនក៏វាស្រែករហូតមិនក៏វាយំរហូតអញ្ចឹងណាវាស្រែកទម្លេងអាតម្រៃហ្នឹងណាក៏ព្រឹកឡើងព្រឹកឡើងមកដល់ម្ដាយរបស់ប៉ហ្នឹងគាត់ហ្នឹងក៏ថាគីឡូវានៅក្នុងទ្រុងយូរដោយសារអីខ្ញុំនិយាយម្លងកន្លែងមួយប៉ក៏អត់បានយកតម្រៃហ្នឹងចេញដើរលេងទេក៏អត់បានយកតម្រៃហ្នឹងចេញដើរលេងរយៈពេល4ថ្ងៃទៅក៏អត់បានយកចេញដើរលេងអញ្ចឹងម្ដាយគាត់ហ្នឹងក៏និយាយថាខ្លួនឯងយកតម្រៃហ្នឹងមមតម្រៃហ្នឹងខ្លួនឯងនាំវាទៅចុះព្រៃចុះអីទៅមើល ទៅវាទៅលេងក្នុងព្រៃក៏លោកវាចង់ចូលព្រៃចូលឲ្យវាចង់ដើរលេងក្រៅពីអារោងតម្រៃហ្នឹងអញ្ចឹងណាអញ្ចឹងប៉ក៏គាត់ដឹកទៅដល់ពេលដឹកទៅមែនអូនតម្រៃហ្នឹងវាវាដូចថាវាសបាយវាបានឃើញព្រៃឃើញអីទៅវាសបាយអូនវាលេងអញ្ចឹងវាចុះទឹកចុះអីអញ្ចឹងទៅដល់វាលេងរួចរហូតដល់ល្ងាចប៉ក៏គាត់យកតម្រៃហ្នឹងមកវិញបើគុំស្រាប់គាត់ក៏យកតម្រៃហ្នឹងមកចូលរោងតម្រៃវិញនៅពេលដែលយកមកវិញចូលរោងតម្រៃហ្នឹងណាយកមកដល់ភ្លាមអាតម្រៃហ្នឹងគឺចាប់ដើមអញ្ចឹងទៀតវាចាប់ដើមដូចថា ដូចចង់ចុះព្រេងអញ្ចឹងណាអូនដូចចង់ចុះព្រេងអញ្ចឹងតែវាអត់ខ្លាំងគ្រាន់តែវាដើរកលឹងឡើងពេញនឹងហ្មងវាដើរកលឹងចុះកលឹងឡើងវាដើរឡើងជុំវិញឡើងនឹងតម្រៃហ្នឹងដូចវានៅអត់សុខអញ្ចឹងណាអូនក៏កន្លងមកទៀតវានៅតែអញ្ចឹងព្រឹកឡើងគឺយកដើរលេងព្រឹកឡើងគឺយកដើរលេងព្រឹកឡើងគឺយកដើរលេងរហូតរហូតមកដល់ថ្ងៃកើតហេតុអូនយកមកដល់ថ្ងៃកើតហេតុ ថ្ងៃដែលកើតហេតុហ្នឹងបងប្អូនដឹងគាត់មិននិយាយបងប្អូនប៉ហ្នឹងគាត់យកតម្រៃហ្នឹងដើរលេខដូចរាល់ដងចឹងគាត់យកដូចតែរាល់ដងចឹងចាដូចតែរាល់ដងចឹងហើយកាលហ្នឹងដែលបងប្អូនអំឡុងឆ្នាំល្បាក់ឆ្នាំ1990ជាងអឺប្រទេសឡាវក៏មិនទាន់រីកចម្រើនអីដែរអត់ទាន់មានដូចថារីកចម្រើនតិចអីទេទាំងអស់នេះយល់ទេអឺស្រាប់តែប៉គាត់យកតម្រៃគាត់ទៅដើរលេងហ្នឹងគាត់ក៏ដូចថាតម្រៃវាងូតទឹកហើយវាលេងទឹកលេងអីហើយឯងគាត់ក៏ដកគាត់ក៏ទាញតម្រៃហ្នឹងដើរមកចឹងណាក៏ប្រតិប្រតិតិចវាណាខ្លះតិចវាណាវាឡើងមកដល់ពេលឡើងមកទាំងប៉ទាំងតម្រៃហ្នឹងក៏បានដើរឡើងមកឆ្មងខ្នោះស្រាប់តែមានឡានមួយបុកមានឡានមួយនោះជិះមកពុះបុកតម្រៃហ្នឹងមកទំហឹងហើយតម្រៃហ្នឹងអូននៅពេលដែលវាបុកផាំងចឹងទៅមកទំហឹងវាបុកអាតម្រៃវាធំមកអូនបុកផាំងចឹងមកវាសកត់ទៅលើប៉អញ្ចឹងពេលហ្នឹងទាំងតម្រៃទាំងប៉គឺស្លាប់ទាំងពីរគឺអ្នកទាំងពីរងាប់ទាំងពីរតែប៉ស្លាប់ដោយសារតែតម្រៃនឹងសកត់ពីលើយល់អត់សកត់ពីលើពីដំបងឡើយតម្រៃនឹងអត់ទាន់ងាប់ទេណាតម្រៃហ្នឹងអូវាត្បិតតាឡានពុកទៅវាអត់ទាន់ងាប់វានៅស្រែកតែប៉ត្រូវបានតម្រៃហ្នឹងណាគឺសកត់ពីលើឡើងកពិតក្បាលឡើងប៉ល់អត់ឃ្លីខួរអីតែក្បាលឡើងប៉ល់ក្បាលហ្នឹងណាអូនឡើងប៉ល់វាសកត់ពីលើចុះមកតំហងបោកមកអញ្ចឹងកូនខ្ទប់ជាប់នឹងខ្នល់ផងខ្ទប់ជាប់ដល់តម្រៃហ្នឹងផងផឹកមកអញ្ចឹងណាឆ្អឹងចនីប៉អូនឆ្អឹងប៉បាក់ចូលគ្នាចេះបាក់ចូលគ្នាអស់លីងមកបាក់ឆ្អឹងចនីផលឆ្អឹងចនីកដាលក្បាលហ្នឹងប៉ពោអស់លីងឆ្អឹងដងកបិតអីហ្នឹងអូនបាក់អស់ហើយបុកបុកអាដងកបិតនេះចូលកំពង់កអញ្ចឹងប៉ក៏គាត់ស្លាប់ដោយសារតម្រៃរបស់គាត់ម្ចាស់តម្រៃម្ចាស់តម្រៃស្លាប់ដោយសារតម្រៃស្កត់ដល់ពេលអញ្ចឹងទៅអាតម្រៃនេះវាអត់តន់ងាប់វាបាក់ជើងវាបាក់ជើងវាបាក់អីអញ្ចឹងណាក៏អាកាលនឹងវាមិនទាន់មានពេទ្យសត្វពេទ្យអីមើលត្រឹមត្រូវទេទាំងអស់គ្នាក៏គេសែងតម្រៃដឹកតម្រៃនឹងយកមកផ្ទះប៉យកទាំងសពយកទាំងសពប៉យកទាំងតម្រៃនឹងមកតែប៉ស្លាប់បាត់ហើយអញ្ចឹងនៅពេលដែលយកមកដាក់ក្រោលរហូតដល់ម៉ោងម៉ែចិត្តចិត្តម៉ោង8យប់ចិត្តម៉ោង8យប់ហ្នឹងតម្រៃនឹងក៏វាងាប់ទៅជាមួយនឹងប៉វាងាប់ទៅជាមួយគ្នាទាំងម្ចាស់ទាំងតម្រៃគឺងាប់ទៅពីរយល់អត់អញ្ចឹងប៉ជាមួយតម្រៃនឹងគឺត្រូវបានបញ្ចុះបញ្ចុះទាំងពីរហ្មងឡាវគេមានបូជាដែរតែគាត់គេអត់បូជាយល់អត់អូនគេយកទៅបញ្ចុះអញ្ចឹងគេបញ្ចុះប៉ជាមួយតម្រៃហ្នឹងភ្នោពីរផ្សេងគ្នានៅក្រោយផ្ទះរបស់ម្ដាយប៉ហ្នឹងមកនៅពេលដែលបញ្ចុះរួចអីរួចម្ចាស់គ្រូគេពីដើមមកជួក្រាស់ម្ចាស់គ្រូមកជួក្រាស់គេហ្នឹងណាក៏មកគេមកហ្នឹងមិនមែនមកធ្វើអីទេគេគ្រាន់តែមកហ្នឹងមើលតម្រៃរបស់គេព្រោះអីម្ចាស់ដើមគេដំបូងហ្នឹងម្ចាស់គ្រូមកជួក្រាស់ហ្នឹងដែលគេម្ចាស់តម្រៃហ្នឹងណាគេក៏មកមើលគេមកមើលតម្រៃហ្នឹងរួចក៏គេហ្នឹងដូចថាអើកន្លែងភ្នោតម្រៃភ្នោអីចឹងហ្នឹងគេខ្សែមុនវិជាការអីមិនក៏មិនដឹងដែរណាគ្រាន់តែម្ចាស់គ្រូជួក្រាស់ហ្នឹងនិយាយថាគេមកដកហូតអាឋានចេញពីតម្រៃហ្នឹងដើម្បីកុំឲ្យតម្រៃហ្នឹងវាទៅជាតម្រៃអាគមដែលវាអាចលងបន្លាយឬក៏វាអាចទៅជាមុនវិជាការអីមួយផ្សេងទៀតដែលវាបែកតម្រាក្បួនគេមកដកអាគមចេញពីតម្រៃមួយហ្នឹងគេថាហូតព្រលឹងចេញពីហ្នឹងមករួចមកម្ចាស់គ្រូបញ្ជូក្រាស់ហ្នឹងក៏គេធ្វើពិធីហ្នឹងរួចបញ្ជូក្រាស់គេហ្នឹងក៏គេដាក់គេសំដែងសែនឲ្យចឹងនៅកន្លែងភ្នោហ្នឹងគេដាក់សំដែងដាក់អីគេរៀបសំដែងមានបាយមានអីនៅកន្លែងតម្រៃហ្នឹងរួចអីរួចណាគេក៏បំពាក់អាកម្រងផ្កាដូចនៅប្រទេសថៃពណ៌លឿងហ្នឹងគេបំពាក់កម្រងផ្កាពណ៌លឿងហ្នឹងនៅលើភ្នោតម្រៃហ្នឹងនិងភ្នោបបរគេប្រកាក់គេបំពាក់រួចក៏គេទៅបាក់ទៅគេទៅបាត់ទៅណាតែមុននឹងមកជួក្រាស់ចាស់គ្រូហ្នឹងគេមុនចេញទៅហ្នឹងគេប្រាប់ថា អធិស្ឋានទាំងអស់គ្នាមុននឹងម្ចាស់គ្រូបញ្ជូក្រាស់ហ្នឹងគេទៅវិញហ្នឹងក៏គេផ្ដាំប្រាប់ថាតម្រៃហ្នឹងណាបើបើស្លាប់ទៅជាមួយទាំងមនុស្សទាំងអីចឹងតម្រៃហ្នឹងវាពលឹងពីរវិញ្ញាណវិញ្ញាណរបស់វាមានពីរណាអញ្ចឹងគេប្រាប់ថាប្រយ័ត្នប្រយែងជាមួយនឹងម្ចាស់តម្រៃហ្នឹងម្ចាស់វិញ្ញាណហ្នឹងបើឃើញអីក៏ដោយកុំធ្វើកុំឃើញបើឃើញតម្រៃប្រាប់តែឃើញខ្លាឃើញអើឃើញឆ្កែឃើញអីទៅកុំប្រាប់ថាតម្រៃមកពលឹងវិញ្ញាណវាកាចអីចឹងណាគេក៏និយាយចឹងដល់ពេលចឹងទៅអូនឯងយល់ថាក្រោយមកក្រោយមកទៀតណាអូនក្រោយមកទៀតក្រោយមកទៀតហ្នឹងក៏គាត់ហ្នឹងអូនអូនឯងដឹងថាមិនចេះក្រោយមកទៀតម្ដាយបបម្ដាយបបហ្នឹងគាត់ហ្នឹងក៏លក្ខណៈដូចថាអត់ដឹងគាត់នឹកឃើញមិនទេអូនគាត់ដឹងតែគាត់នឹកឃើញមិនទេណាមិនដឹងថាគាត់ដេកសប់មិនអីមិនទេណាក្រុមលោកមកបាន3 4ថ្ងៃស្រាប់តែគាត់នឹងទៅប្រាប់គេថាឲ្យគាត់សប់កូនគាត់យកទៅបូជាវិញគាត់ថាកូនគាត់ទៅឲ្យបានសប់គាត់ថាកូនគាត់នឹងទៅឲ្យបានសប់ទេទៅគាត់សប់កូនគាត់មកយកទៅបូជាអញ្ចឹងសប់តម្រៃនឹងកប់ធម្មតាគាត់ផ្លូវកូនគាត់យកទៅបូជាវិញដល់ពេលអញ្ចឹងរឿងហ្នឹងវាលឺទៅដល់ម្ចាស់គ្រូបញ្ជូក្រាស់លឺទៅដល់ម្ចាស់គ្រូបញ្ជូក្រាស់ហ្នឹងណាស្រាប់តែម្ចាស់គ្រូហ្នឹងគេក៏មកអញ្ចឹងគេក៏និយាយថាចេះកុំកោះអីបើសັບឲ្យកប់ហើយក៏កប់ទៅកុំកោះអីអញ្ចឹងណាគ្រូហ្នឹងម្ចាស់គ្រូបញ្ជូក្រាស់ហ្នឹងក៏គេនិយាយថាគេបានដេកសັບឃើញថាមានព្រលឹងតម្រៃហ្នឹងឃើញប៉ហ្នឹងជិះទៅលើតម្រៃហ្នឹង ជិះលើដំរីហ្នឹងណាជិះចូលទៅក្នុងព្រៃបាក់អញ្ចឹងគាត់ថាកុំកោះកុំឲ្យព្រលឹងវិញ្ញាណហ្នឹងមិនស្ងប់អញ្ចឹងណាម្ដាយគេហ្នឹងក៏យល់ពីអត្តន័យបំបញ្ជូក្រាមចាស់គ្រូហ្នឹងក៏អឺបែបទៅបានដែរអញ្ចឹងណាអូនអញ្ចឹងគ្រូហ្នឹងគេសន្យាថាគេនឹងបញ្ជូនព្រលឹងវិញ្ញាណទាំងដំរីទាំងពហ្នឹងឲ្យទៅកាន់សុគតិភពគេនឹងធ្វើពិធីអីមួយដើម្បីឲ្យព្រលឹងវាទៅស្ងប់ក្រោយមករយៈពេលថារំលោភ2ខែទៅចោះដំរីជាមួយនឹងពទៅវាអត់ដែរឃើញអីសោះហ្មងវាអត់ដែរមាននឹងអីដែលកើតឡើងសោះហ្មងស្រាប់តែរំលោភ2ខែក្រោយមកអ្នកនរគ្នាស្រាប់តែម្ដាយបពហ្នឹងគាត់ក៏ទៅផ្ទះម្ចាស់គ្រូជូក្រាស់ហ្នឹងក៏ទៅប្រាប់ថាចេះរយៈពេល2យប់គាត់ចេះតែលឺសំឡេងដំរីមួយស្រែកនៅក្រោយខ្នងផ្ទះគាត់លឺសំឡេងដំរីមួយស្រែកនៅខាងក្រោយខ្នងឬក៏ក្រោយផ្ទះរបស់គាត់ហ្នឹងពេលដែលគាត់ចេញទៅមើលគឺអត់ដែរឃើញអីតតែសោះតែគាត់ចេះតែឆ្ងល់ថាលឺសំឡេងហ្នឹងវាចេញមកពីណាអាសំឡេងរបស់ដំរីហ្នឹងវាចេញមកពីណាពីយប់ហើយយប់ទី1ក៏លឺយប់ទី2ក៏លឺតែយប់ទី1ហ្នឹងពេលដែលគាត់ចុះទៅមើលហ្នឹងគឺគាត់អត់បានឃើញអីទាំងអស់យប់ទី2គាត់ក៏លឺទៀតគាត់ក៏ចុះទៅមើលទៀតតែអត់ឃើញយល់អត់អត់ឃើញដូចគ្នាគាត់ក៏ដើរឡើងមកវិញនៅពេលដែលគាត់ដើរឡើងមកវិញគាត់ក៏ឃើញដានទឹកដានទឹកដូចមានពីណាគេមួយខ្លួនទៅទឹកជោគអញ្ចឹងខ្លួនទៅទឹកជោគអញ្ចឹងដើរឡើងទៅលើកម្មចរាលផ្ទះគាត់គាត់ឃើញស្នាមដានទឹកហ្នឹងគាត់ក៏យករឿងហ្នឹងទៅប្រាប់ម្ចាស់គ្រូជូក្រាស់ហ្នឹងពេលដែលទៅប្រាប់ម្ចាស់គ្រូជូក្រាស់ហ្នឹងរួចអូនម្ចាស់គ្រូហ្នឹងក៏គេថាអត់អីទេចាំមើលស្អែកបើមេឃអត់ភ្លៀងទេគេនឹងចូលទៅហៅព្រលឹងហ្នឹងដោយសារតែម្ចាស់គ្រូជូក្រាស់ហ្នឹងក៏ថាព្រលឹងហ្នឹងនៅក្នុងព្រៃងាកមករឿងគ្រូអាគមហ្នឹងវិញងាកមករឿងគ្រូអាគមហ្នឹងគ្រូអាគមហ្នឹងក៏គាត់ហ្នឹងបានសន្យាជាមួយនឹងម្ដាយបពថានឹងទៅខាបព្រលឹងហ្នឹងយកមកវិញគាត់ក៏ទៅធ្វើពិធីហ្នឹងប៉ិតមែនព្រៃហ្នឹងវាអត់ធំទេអូនព្រៃហ្នឹងមានឈ្មោះថាព្រៃណងម៉ៃព្រៃហ្នឹងព្រៃណងម៉ៃព្រៃហ្នឹងអត់ធំទេវាអញនិយាយថាស្មើមួយភូមិព្រៃហ្នឹងមួយវាស្មើមួយភូមិណាដូចថាឆ្លងកាត់ព្រៃហ្នឹងទៅវាទៅភូមិមួយទៀតវាទៅចង្វាត់មួយទៀតអញ្ចឹងណាអញ្ចឹងវាអត់ធំណាស់ណាទេអញ្ចឹងគាត់ក៏ធ្វើពិធីនៅកន្លែងហ្នឹងបញ្ជាក់ថាអាព្រៃណងម៉ៃហ្នឹងព្រៃហ្នឹងដូចថាវាមានក្បាត់អូវាមានក្បាត់អូក្បាត់អូអញ្ចឹងមកអូហ្នឹងវាធ្លាក់ពីលើទឹកធំទន្លេមេគង្គមកវាធ្លាក់ពីទន្លេមេគង្គអូសមកអញ្ចឹងណាវាទៅជាអូមួយតែវាធំគាត់ដើរដែរតាមវាមិនធំណាស់ណាទេអាចគេថាដៃទៅសៃទៅសៃទឹកក៏បានដែរវានៅពីមុខហ្នឹងណាហ្នឹងហើយអូនកន្លែងដែរពជាមួយនឹងអាដំរីហ្នឹងតែទៅទៅងូទឹកលេងហ្នឹងគាត់ក៏រៀបចំពិធីនៅកន្លែងហ្នឹងដើម្បីបន្ទង់ហៅព្រលឹងវិញ្ញាណទាំងព្រលឹងរបស់ពជាមួយដំរីហ្នឹងត្រឡប់មកវិញនៅពេលដែលគាត់ទៅធ្វើពិធីហ្នឹងណាអូនធ្វើពិធីតាំងពីពេលព្រឹកទៅតាំងពីម៉ោងម៉ោង10ព្រឹករហូតដល់ម៉ោង9យប់គឺគាត់ថាខាប់ព្រលឹងរបស់ពជាមួយនឹងដំរីអត់មកសោះគាត់ថាខាប់អត់មកទេស្រាប់តែមកដល់ត្រឹមម៉ោង9គៀកចូលម៉ោង10គាត់ថាគាត់ស្ទើរតែគាត់ចង់ត្រឡប់មកវិញហើយស្រាប់តែពេលហ្នឹងគាត់លឺសំឡេងដូចដូចទឹកតាអូនដូចទឹកបាក់ទំនប់មកអញ្ចឹងលឺសូរទឹកទឹកជ្រាបមកហ្មងព្រឹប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 មកស្រាប់តែឃើញពជាមួយដំរីហ្នឹងជិះមកជាមួយគ្នាជិះមកជាមួយគ្នានៅមួយចំហៀងទលេម្នាក់ទេនៅមួយចំហៀងដៃព្រែកគ្នាពនៅខាងនោះគ្រូនឹងនៅខាងនេះគាត់ថាពចាញ់មកជិះនៅលើដំរីហ្នឹងណាដោយគ្រូអាគមចឹងដោយគ្រូអាគមចឹងពអត់ពាក់អាវទេពាក់ពីនាងសង្វាមួយពណ៌ក្រហមមកចងនឹងខ្លួនចេះអង្គុយនៅលើដំរីហ្នឹងហើយសន្លឹងមើលមកគាត់ទៅលើកដៃចង្អុលមុខគាត់ទៀតគាត់ថាដូចពនឹងគុំជាមួយគាត់រឿងអីទាំងតែគាត់បានដឹងអីសោះគាត់មិនអស់ចិត្តថាមិនក៏គាត់ឃើញព្រលឹងពជាមួយដំរីហ្នឹងចង្អុលមុខគាត់គាត់ក៏ខ្មែរយើងគេថាដកពេលដកញៀននេះខ្មែរយើងគេហៅមិនអាចរចាគេហៅមែនទេគេនិយាយក្នុងផ្លូវអាគមនេះខ្ញុំភ្លេចអាចដូចយើងអញ្ចឹងចរចាមួយគ្នាដកព្រលឹងហូតញៀនចរចាមួយគ្នាមែនទេបកភិរាជតម្រាក់បកភិរាជណាបកភិរាជនេះគេដោះដូរព្រលឹងគេនិយាយគេនិយាយអូនគេនិយាយជាមួយគ្នានៅពេលដែលគេនិយាយជាមួយគ្នាអញ្ចឹងទៅគាត់ក៏និយាយថាប៉អត់ព្រមនិយាយអីសោះមកប៉អត់និយាយអីហ្មងទាំងតម្រៃទាំងប៉គឺអត់មានសកម្មភាពអីសោះគាត់ថាព្រលឹងបប៉ហ្នឹងដកតម្រៃហ្នឹងបកតម្រៃទៅវិញបាត់បកតម្រៃទៅវិញបាត់ស្រាប់តែគាត់គាត់ថាគាត់មានអារម្មណ៍មួយថាគេអស់សង្ឃឹមថាមិនក៏តម្រៃហ្នឹងជាតម្រៃរបស់គាត់ប៉គ្រាន់តែជាអ្នកដែលគាត់ឲ្យតម្រៃទេយល់អត់គាត់គ្រាន់តែជាអ្នកដែលឲ្យតម្រៃទេគាត់ក៏មិនអស់ចិត្តគាត់មិនអស់ចិត្តណាគាត់ក៏ត្រឡប់មកដល់ផ្ទះវិញគាត់ក៏ប្រាប់រឿងរ៉ាវនោះតែម្ដាយបប៉តាមត្រង់ថាគាត់ខាព្រលឹងប៉មកតែប៉អត់ព្រមមកប៉អត់ព្រមមកទេយល់ទេប៉ក៏អត់ព្រមមកទេអញ្ចឹងគាត់ថាគាត់ច្បាស់គាត់ពិតជាថាម្ចាស់តម្រៃនឹងពិតមែនណាគាត់ពិតជាម្ចាស់តម្រៃនឹងពិតមែនតែនៅពេលដែលគាត់ទៅខាបហៅព្រលឹងឈ្មោះរបស់វាមកវាអត់មកអញ្ចឹងត្រូវធ្វើម៉េចគាត់នឹងក៏ធ្វើពិធីវិបស្សនាពិធីវិបស្សនានេះគេហៅថាខាបហៅតងព្រលឹងសួរសួរគិតថាមួយនៅផ្ទះគ្រូមួយនៅក្នុងព្រៃវិបស្សនាដឹងណាអូនវិបស្សនាដឹងគ្រូនឹងក៏គេបកសក្ការៈគេបកអីចឹងទៅតម្រាមហាស្នៈមហាឧត្តមហាអីចឹងទៅណាគេបកតម្រានឹងគេមើលគេប្រើគុណគូគេប្រើគុណគូនៃមុំតម្រៃនៅពេលដែលគេបកគុណគូនៃមុំតម្រៃទើបគាត់ដឹងថាមូលហេតុដែលប៉អត់ទៅចាប់ជាតិហើយមូលហេតុដែលប៉ទៅផ្ទះក្រោយហ្នឹងហើយមូលហេតុដែលប៉អត់និយាយជាមួយគាត់ទី1 គាត់ថានៅពេលដែលបកទៅហ្នឹងបកក្បួនតម្រាដែលផាមមតម្រៃពេលដែលបកទៅហ្នឹងណាតម្រៃហ្នឹងណាទៅជាតម្រៃរបស់ពទី1វាស្ដាប់ពវាអត់ស្ដាប់គាត់ទេទី2មកពីតម្រៃហ្នឹងធ្លាប់ជាប់កាលាឋានបានន័យថាកាលដែលវានៅរស់ណាវាជាប់កាលាឋានដល់ពេលវាងាប់ទៅវាអត់បែកក្បួនតម្រាឋានទេតម្រៃហ្នឹងវាទៅជាព្រាយតម្រៃវាមិនមែនជាតម្រៃអាគមវាទៅជាព្រាយតម្រៃស្ដាប់ឲ្យតន់ណាវាទៅជាព្រាយតម្រៃវិញវាមិនមែនជាតម្រៃរបស់គ្រូអាគម ទី3មូលហេតុដែលវាទៅផ្ទះរបស់ម្ដាយនឹងសារអីគេអត់ដោយសារតែកសែងកសែងដែលពតែងតែចងជាមួយនឹងតម្រៃចងតម្រៃចងព្រុសតម្រៃហ្នឹងកសែងហ្នឹងនៅហ្នឹងអញ្ចឹងវាទៅនឹងវាទៅរកកសែងហ្នឹងទេអញ្ចឹងមមតម្រៃអូនពាក្យមមតម្រៃគេមានថ្នាក់គេមានធ្នាក់គេអញ្ចឹងអាធ្នាក់របស់វាអីហ្នឹងនៅផ្ទះទាំងអស់អាពួកតិចតម្រៃនេះវានៅផ្ទះហ្នឹងទាំងអស់អញ្ចឹងគាត់ក៏ទៅប្រាប់ម្ដាយរបស់ពថាឲ្យយកមកយកអារបស់ហ្នឹងរបស់ដែរ តែពកាលដែលនៅរស់ធ្លាប់ប្រើជាមួយតម្រៃនឹងយកមកឲ្យគាត់គាត់បញ្ជូនរបស់នឹងទៅឲ្យគេយល់អត់គាត់បញ្ជូនរបស់នឹងទៅឲ្យគេដល់ពេលអដៃយល់ថាគាត់ក៏យករបស់ទាំងអស់មានតែអាខ្នាក់តិចមានអីនឹងយកមកទាំងអស់គាត់ក៏រៀបចំពិធីហ្នឹងណារៀបទៅឲ្យគេទៅកន្លែងដដែលកន្លែងដែលមកឆ្លងទលេម្នាក់ហ្នឹងទៅរៀបកន្លែងហ្នឹងឲ្យគេរៀបបាយសីរៀបអីឡើងដូចខ្មែរយើងចឹងរៀបដូចខ្មែរយើងចឹងដល់ពេលរៀបដូចខ្មែរយើងហ្នឹងណាក៏រៀបចំរបស់របរទាំងអស់ហ្នឹងឲ្យទៅពឲ្យគេចេញមកយោថាឥឡូវពចេញមក បតម្រៃចេញពីពីពីព្រៃមកណាមកយករបស់ដែលបចង់បានអញ្ចឹងដូចថាគេខ្សែបុណ្យវិជាការឬក៏គេឧទ្ទិសឲ្យអញ្ចឹងណាគេបញ្ជូនរបស់ឲ្យក៏មិនដឹងអីវាមិនក៏មិនដឹងណាគាត់ដឹងត្រឹមតែម្យ៉ាងគេឲ្យចេញមកយកអញ្ចឹងតែគេអត់មកយកទេបអត់មកយកទេបអត់ព្រមមកយកទេកូនដល់ពេលបអត់ព្រមមកយកគាត់ក៏ទុករបស់នឹងនៅទៅក៏ទុករបស់នឹងនៅទៅបញ្យួរនៅនឹងអញ្ចឹងណាកូនគ្រូហ្នឹងណាម្ចាស់គ្រូបញ្ជូក្រាស់ហ្នឹងគេមកផ្ទះគេវិញគេមកផ្ទះអាសនៈរបស់គេវិញយល់ទេ ដល់ពេលមកដល់អាសនៈកូនហើយវាមិនដឹងថាអាតម្រៃនោះវាព្រាយវាតម្រាវាបែកទៅជាព្រាយកូនគ្រូម្ចាស់គ្រូជូក្រាស់គាត់តែមកដល់ផ្ទះវិញស្រាប់តែប្រហែល1ម៉ោងក្រោយតម្រៃផ្ទះតម្រៃនៅក្រោយផ្ទះគាត់អាតម្រៃនៅនោះវាផ្អើលណាកូនវាចុះព្រេងម្ដងទៀតតម្រៃវាចុះព្រេងណាវាក៏ត្រង់វារត់ឡើងបាក់ទៅទៅវាបាក់បាក់អារងតម្រៃវាបាក់អូនតម្រៃរត់ចូលព្រៃអស់លីងអូនតម្រៃបកគាត់រត់ចូលព្រៃអស់លីងហ្មងតាមមួយក្បាលក៏ដល់គាត់ចេញមកបាត់តម្រៃអស់លីងបាត់តម្រៃអស់លីងអូន ដល់ពេលបាត់តម្រៃអស់លេងគាត់ឆ្លេឆ្លាគាត់តឯងគាត់ឆ្លេឆ្លាមិនដឹងតរោណាគេឲ្យជួយតរោតម្រៃព្រោះតម្រៃធំធំដែរតរោណាដល់ពេលចឹងគាត់ក៏ទៅពឹងគេពឹងអីចឹងណាក៏បានគ្នានឹងគេអត់នេះចូលតរោតម្រៃហ្នឹងគេទៅតាក់តម្រៃហ្នឹងមកវិញចឹងណាហើយតម្រៃមួយមួយមិនមែនតាក់ម្នាក់ពីរនាក់បានណាកូនស្ទើរតែចង់មកភូមិគាត់នេះតម្រៃ5 6ក្បាលណោះចូលទៅតាក់តម្រៃហ្នឹងយកមកវិញដល់ពេលចូលទៅតាក់តម្រៃហ្នឹងអូនអ្នកភូមិគាត់តែចូលទៅដល់ភ្លាមណាគេថាចាប់ផ្ដើមទៅចាក់ខុសពីធម្មតាទាំងដែលព្រៃហ្នឹងព្រៃអាចគេសោះ និយាយបានចែកកូនព្រៃអាចគេចូលជូអាចចូលអីធម្មតាសោះហ្នឹងស្រាប់តែថ្ងៃដែលចូលទៅតាក់តម្រៃដែលបាត់វាចូលព្រៃហ្នឹងអូនម្នាក់ម្នាក់និយាយថាសភាពនៅក្នុងព្រៃហ្នឹងខុសពីធម្មតាទាំងអស់ខុសពីធម្មតាស្រាប់តែម្នាក់ម្នាក់ចេះតែប្រចាំងពិលណាប្រចាំងពិលរោតម្រៃគេទៅណាតម្រៃទៅណាកូនស្រាប់តែប្រចាំងទៅឃើញតម្រៃមួយតម្រៃរបស់គាត់មួយក៏នាំគ្នាទៅតាក់តម្រៃហ្នឹងក៏នាំគ្នាទៅតាក់តម្រៃហ្នឹងណាកំពុងតែកំពុងតែតាក់តម្រៃហ្នឹងណាតាក់អាតម្រៃហ្នឹងស្រាប់តែអាតម្រៃហ្នឹងវាផ្អើលម្ដងទៀតវាផ្អើលដូចវាឃើញអីចឹងកូន ដឹកខ្សែអស់លិញវាក៏ត្រង់ទៅហ្មងកូនវាកម្រោលបុកទៅហ្មងពេលដែលវាកម្រោលបុកទៅហ្នឹងណាអូនម្នាក់ម្នាក់ធម្មតាតម្រៃរត់មិនដេញតាមដេញតាមតម្រៃដល់ពេលដេញតាមតម្រៃអូនឯងយល់ថាដេញតាមតម្រៃណាមានតម្រៃមួយទៀតដេញតាមពីក្រោយមកវិញដូចចង់ជន់ពួកហ្នឹងអញ្ចឹងនៅក្នុងចំណោមហ្នឹងមានអ្នកភូមិគេនិយាយថាចេះគេបានឃើញតម្រៃហ្នឹងតែតម្រៃហ្នឹងមានមនុស្សជិះពីលើតម្រៃហ្នឹងហើយកាន់ស្អីទេដូចកាដៀវអញ្ចឹងពីរនៅលើដៃចេះទៅហើយកូនដូចទៅចឹងចាំកាប់ប្រាត់កចោល តែតម្រៃមួយនឹងនៅពេលដែលឃើញតម្រៃវារត់តាមក្រោយមកតម្រៃវាបុកមកម្នាក់ម្នាក់ក៏លេចឃើញតម្រៃអូតម្រៃមកពីក្រោយទៀតដែរមករត់ខ្ចាយគ្នាដល់ពេលរត់ខ្ចាយគ្នាទៅជាខ្យល់ណាកូនលេងឃើញតម្រៃហ្នឹងលេងឃើញតម្រៃហ្នឹងអ្នកភូមិថាគេបាក់ស្បាកូនគេចេញមកវិញគេអត់និយាយថាតម្រៃលោគេចង់និយាយថានៅក្នុងព្រៃហ្នឹងមានព្រលឹងអាគមព្រលឹងអាគមព្រៃអាគមគេចង់និយាយចឹងអ្នកខ្លះក៏គេចេញមកវិញអ្នកខ្លះគេចេញមកវិញនៅប្រហែលអ្នកភូមិទៀតថា4 10 20អ្នកទៀតអត់ទាន់ចេញមកទេដែលទៅជួយគ្រូអាគមមកជួក្រាក់ហ្នឹងណាទៅចាប់តម្រៃហ្នឹងអូនអត់អត់ អត់តន់ចេញមកកូនម្ចាស់គ្រូនឹងក៏នៅតែគេដើរហាទៅគេខាព្រលឹងផងគេហាផងហើយវាហៅតាមផ្លូវភ្លឺផងតងព្រលឹងតាមផ្លូវល្ងិតផងតងទៅក៏បានតម្រៃ3ក្បាលមកវិញពេលដែលបាន3ក្បាលមកវិញហ្នឹងអ្នកភូមិក៏គេជួយដឹកតម្រៃហ្នឹងយកមកវិញយល់ទេគេដឹកតម្រៃហ្នឹងចេញមកវិញដល់ពេលគេដឹកតម្រៃហ្នឹងចេញមកវិញណានៅសល់3 4ក្បាលទៀតដែលវាអត់តន់ចេញមកអញ្ចឹងម្ចាស់គ្រូជួក្រាស់ក៏គេចូលទៅម្ដងទៀតជាមួយអ្នកភូមិដែលគេអឺគេហឹកហែអើវាមិនថាគេអ្នកដែលគេមិនខ្លាចគេចូលទៅរកតម្រៃបាន2មកទៀត វាបានពីរមកទៀតចង់វា5វានៅសល់2ក្បាលអត់ទាន់ចេញមកបើអា2ក្បាលដែលអត់ទាន់ចេញមកកូនហើយ ក៏ម្ចាស់គ្រូនឹងចូលទៅរកអានឹងម្ដងទៀតក៏ម្ចាស់គ្រូនឹងនិយាយថាបែបបន់ណាបែបបន់សូមឲ្យប៉ប៉ម្ចាស់ប៉អើយដែលដែលកូនជាជាម្ចាស់ព្រៃហ្នឹងទៅជាប៉ជាម្ចាស់ព្រៃហ្នឹងវិញសូមឲ្យកូននឹងជួយឲ្យតម្រៃហ្នឹងមកវិញមកអីចឹងណាកូនឲ្យតម្រៃអីហ្នឹងឲ្យមកវិញមកស្រាប់តែអ្នកភូមិកូនលើកខ្វះ10នាក់កំពុងដើរអញ្ចឹងណាអូនកំពុងដើរម្នាក់ម្នាក់លឺសំឡេងតម្រៃស្រែកលឺសំឡេងតម្រៃស្រែកដើរសម្លៅទៅកន្លែងតម្រៃគឺអត់ឃើញលឺឡើង5 6ដងលឺសម្រាប់ជើងលឺសំឡេងរបស់តម្រៃដើរតែទៅរកអត់ឃើញទៅដល់កន្លែងគឺអត់ឃើញទៅដល់កន្លែងគឺអត់ឃើញឡើងអ្នកភូមិគេចាប់ផ្ដើមមើលមុខគ្នាទៅវិញទៅមកគេថាលឺសំឡេងតម្រៃច្បាស់ណាស់រឿងអីឥឡូវចង់និយាយថាជាកូន5ម៉ែត្រពីមុខយើងលឺសំឡេងតម្រៃកំពុងស្រែកមុខយើងណាស្ទុះវឹងទៅដល់បាត់តម្រៃអត់ឃើញតម្រៃទេកូនអត់ឃើញតម្រៃទេម្ចាស់គ្រូមជូរក្រាស់ហ្នឹងក៏គេសែកមុនវិជាការនៅក្នុងព្រៃគេសែកមុនបើកព្រលឹងគេសែកមុនបើកព្រលឹងតម្រៃពីរក្បាលហ្នឹងប៉លាក់ទាំងអស់ការប៉ិតតម្រៃហ្នឹងណានៅចិត្តចិត្តចិត្តពួកគាត់តម្រៃហ្នឹងណាមនុស្សដើរទៅចឹងតម្រៃហ្នឹងដើរកាត់ពីក្រោយខ្នងតែប៉លាក់តម្រៃឲ្យឃើញលាក់តម្រៃហ្នឹងអត់ឲ្យឯងឃើញដូចថាប៉ចង់បានតម្រៃហ្នឹងរហូតដល់ម្ចាស់គ្រូមជូរក្រាស់បែបបន់នៅក្នុងព្រៃមកអស់ចិត្តរហូតដល់មកយប់តភ្លឺរត់ឃើញរអត់ឃើញតម្រៃហ្នឹងទេចេញពីព្រៃមកវិញអ្នកភូមិគេនិយាយថាចាំមើលស្អែកអីទៅស្អែកគេគេចូលគេរកឲ្យម្ដងទៀតណាអត់បំផុតក៏វាបាន5តម្រៃមកវិញដែរអញ្ចឹងណាវានៅ2តម្រៃទៀតដល់ពេលចឹងម្ចាស់គ្រូមជូរក្រាស់ហ្នឹងគាត់តល់ណាគាត់ចរចាផងគាត់ហូតព្រលឹងផងបកអត់ឋានផងអីផងនៅតែតម្រៃវាអត់មកយល់ទេនៅតែតម្រៃវាអត់មកស្រាប់តែគាត់ក៏នឹកឃើញម្ចាស់គ្រូមជូរក្រាស់ហ្នឹងគេនឹកឃើញរឿងមួយថានៅមានគ្រូមួយទៀតនៅមានគ្រូមួយទៀតអញ្ចឹងម្លោះហើយម្ចាស់គ្រូមជូរក្រាស់គាត់ក៏នឹកឃើញថាមានតែទៅពឹងមានតែទៅពឹងគ្រូមួយទៀតបើរាប់ទៅជាប់ខ្សែស្រឡាយគេដែរទេគ្រាន់តែគ្រូម្នាក់ហ្នឹងគឺគ្រូសេងគ្រូហ្នឹងគ្រូសេងគ្រូសេងហ្នឹងត្រូវជាគ្រូរបស់គុណម្ចាស់នៅកម្ពុជាក្រោមរាល់ថ្ងៃនេះគាត់គឺខ្មែរនៅស្ទឹងត្រែងនៅស្ទឹងស្ទឹងត្រង់កូននៅស្ទឹងត្រង់អាស្ទឹងត្រែងកូនគ្រូគ្រូសេងហ្នឹងនៅស្ទឹងត្រែងហ្នឹងគេក៏តាក់ទងមកនោះក៏បានជួបជាមួយនឹងគ្រូទី2មកជួក្រាស់ដូចគ្នាម្ចាស់គ្រូនឹងដូចគ្នាក៏គេថាបានអត់អីចាំគេទៅខាព្រលឹងដងហាងមកបានអត់អីទេគ្រាន់តែគ្រូសេងនឹងសួរថាតម្រៃនឹងម្ចាស់ដើមណាគេម្ចាស់វាក៏គ្រូអាគមនឹងប្រាប់ថាខ្ញុំជាម្ចាស់ខ្ញុំជាម្ចាស់តម្រៃនឹងគាត់ក៏ប្រាប់ពីដំណើរដើមតងគាត់ក៏យល់ថាប្រហែលជាម្ចាស់គ្រូឡាវហ្នឹងណាម្ចាស់គ្រូបញ្ជូនក្រាស់ឡាវហ្នឹងអត់ព្រមបរៀនប៉ប្រឡងប្រប្រលឹងប៉អត់ស្ងប់អត់ស្ងប់ណារបៀបដូចថាមិនអស់ចិត្តអញ្ចឹងណាគ្រូសេងហ្នឹងក៏គាត់ព្រមទៅជួយនៅពេលដែលគាត់ទៅដល់ភ្លាមគ្រូសេងគាត់ទៅដល់យប់ទៅដល់យប់អូនទៅដល់យប់ភ្លាមគ្រូសេងគាត់អត់គាត់អត់តន់ធ្វើអីកើតទេគាត់បានត្រឹមថាអឺចរចាខ្មែរយើងថាហូតព្រលឹងហូតព្រលឹងដកព្រលឹងញៀនហ្នឹងទៅចរចាជាមួយគេគ្រូសេងហ្នឹងគាត់អង្គុយនៅផ្ទះអាសនៈរបស់គ្រូមកជួក្រាំម្ចាស់គ្រូឡាវហ្នឹងទេតែគាត់ដកព្រលឹងគាត់បាត់ហើយគាត់ដកព្រលឹងគាត់ហ្នឹងគាត់ដើរចូលទៅព្រៃហ្នឹងគាត់ទៅចរចាគាត់ទៅនិយាយជាមួយគេនៅពេលដែលគាត់ទៅរួចបាត់ប្រហែល74ម៉ោងគាត់មកវិញគាត់ដឹងខ្លួនដូចមនុស្សយើងងើបពីដេកគាត់ដូចមនុស្សយើងងើបពីដេកចឹងគាត់ក៏មកវិញគាត់ក៏ប្រាប់ចូលព្រលឹងចូលអីវិញចឹងគាត់ក៏និយាយថាតម្រៃហ្នឹងគឺតម្រៃព្រាយតម្រៃព្រាយតម្រៃគាត់ថាពេលដែលគាត់ទៅដល់ដំបងវាប្រហឹកតម្រៃដេញជន់គាត់ថាពេលដែលចូលទៅដល់ព្រាមតម្រៃ5ក្បាលអត់ដឹងតម្រៃរបស់អ្នកណាខ្លះទេតម្រៃ5ក្បាលកូនក្នុងមួយក្បាលសិតតែមានមនុស្សអង្គុយពីលើទាំងអស់តែមានតម្រៃមួយដែលធំជាងគេមានមនុស្សប្រុសម្នាក់កាន់ខ្វេវក្នុងដៃបកែកាន់ខ្វេវកោងនៅក្នុងដៃអង្គុយពីលើតម្រៃហ្នឹងហ្មងតែអត់និយាយអីទាំងអស់ដោយកាលដែលគ្រូម្ចាស់គ្រូមជូក្រាស់និយាយជាមួយយើងគឺអត់និយាយទេស្រាប់តែម្ចាស់តម្រៃមួយដែលធំជាងគេប្រហឹកតម្រៃ4គេឲ្យដេញជន់គាត់ថាគាត់ស្គាល់ហើយក្បួនក្បាច់ហ្នឹងគាត់ដឹងហើយគាត់ក៏ប្រសាទតម្រៃហ្នឹងតែប្រសាទទៅតម្រៃវាលុតតម្រៃវាលុតទៅវាលុតឈឹងហ្មងពេលដែលតម្រៃវាក្រាបវាលុតទៅវាខ្ចាយព្រលឹងទៅវាសល់តែតម្រៃមួយហ្នឹងដល់តែពេលគាត់ចូលទៅចរចាកូនវាហក់ពីលើក្បាលតម្រៃមកណាដេញគាត់គាត់ថាព្រះហើយកពស់7ម៉ែត្រគ្រាន់តែអាមួយហ្នឹងអង្គុយលើតម្រៃហ្នឹងណាហក់ពីលើតម្រៃមកដេញកាត់គាត់យកមកគាត់ថាវាអត់ដឹងថាវាខឹងមកពីណាណាកូនគាត់ថាខ្លួនវាជើងជើងវាបំបំណាជើងវាធំធំណាគាត់ថាវាហក់ពីលើនឹងមកដេកលៀនលៀនកូនដេកវាលៀនលៀនហ្មងហក់មកកូនហើយដូចខ្មែរគេថាដូចអីគេគេបួសនៀកភ្លើងហ៎ដូចលបងណាក់ហ៎មកហ្មងកូនហក់ពីលើតម្រៃមកហ្មងណាគាត់ថាបើគាត់សែបមុនបំបាំងអត់តាន់ទេអានឹងកាប់គាត់ខ្សែព្រលឹងអត់គាត់ចេះគេខ្មែរយើងចេះក្បួនកំគេមកបិទមកបាំងហ៎បាំងកាយកូនខ្សែមុនជាកម្មបាំងកាយអានឹងមើលលេងឃើញគាត់វាឡើងលើតម្រៃវិញវាឡើងទៅលើតម្រៃកូនណាវាអង្គុយលើតម្រៃវាស្រឡឹងមើលចេះវាស្រឡឹងមើលដូចថាវាកំពុងរោមើលអីចឹងគាត់ថាគាត់ឃើញច្បាស់គាត់ចូលទៅចរចាក៏គាត់និយាយតាមអារបៀបសលេងហ្នឹងកូនគេចរចាតាមសលេងគេចាតាមសលេងចាទៅនិយាយទៅវាបញ្យលបញ្យលវាក៏បញ្យលវា បានវាព្រមគាត់ថាពេលដែលវាមកវិញគាត់ប៊ីសផុសជីវិតពីរដងគ្រាន់តែទៅចរចាមួយហ្នឹងប៊ីសពីរដងមកដល់វិញណាគាត់តែគាត់ចូលមកគាត់ថាគេព្រមឲ្យតម្រៃហ្នឹងមកវិញគេព្រមឲ្យមកវិញកាប់គាត់តម្រៃហ្នឹងវាចង់មកផឹកទឹកវាចង់មកផឹកទឹកកន្លែងដែលប៉យកតម្រៃទៅមុខទឹកហើយវាមកផឹកទឹកហ្នឹងតែយើងមើលឃើញអ្នកណាក៏មើលឃើញតែសារតម្រៃហ្នឹងវាបិទមកបិទមកបាំងយកទៅតេលេសិនចែកសិនវាមកបិទមកបាំងណាគេឲ្យឃើញ ចេះ ខ្ញុំចាក់ដឹងហើយគេគាត់ជា ខ្ញុំអង្គុយក្រោយខ្នងខ្ញុំមិនដឹង នេះជាចាក់ស ដល់ពេលចឹងទៅគាត់អាចយល់ថាឥឡូវគេប្រូមកតែគេគេទុកតម្រៃនឹង3ថ្ងៃទៀតគេទុកតម្រៃនឹង3ថ្ងៃសិនអញ្ចឹងគ្រូគ្រូសេងហ្នឹងក៏គាត់និយាយថាអត់អីទេអញ្ចឹង3ថ្ងៃទុកពេលគេ3ថ្ងៃសិនទៅយល់ទេទុកទុកពេលគេ3ថ្ងៃសិនទៅឲ្យគេលេងមួយតម្រៃនឹងអស់ចិត្តសិនទៅដល់ពេលចឹងម្ចាស់គ្រូបញ្ជូក្រាស់ហ្នឹងគេដូចថាមិនសំណុកក្នុងចិត្តណាគាត់គេចង់បានតម្រៃគេមកវិញគេចង់បានតម្រៃមកវិញចឹងណាគេក៏ពឹងចុះពឹងឡើងពឹងចុះពឹងឡើងទៅគ្រូថាថាចាំមើល3ថ្ងៃ3ថ្ងៃបើសិនជាគេអត់មកទេវាយកំចាយព្រលឹង បើសិនជាគេមិនឲ្យទេគេបាយកម្ចាយព្រលឹងនឹងយកតែម្ដងគេអត់ទុកទេព្រោះអីអានេះព្រលឹងព្រាយទេណាមិនព្រលឹងតម្រៃអាគមអីណាវាគាត់តែជាព្រាយទេដល់ពេលចឹង3ថ្ងៃមែន3ថ្ងៃនឹងពិតមែនអូនព្រាយមែនតែគេព្រាយមែនណាកូនតែគេគេមកប្រៃកូនមកណាមកនឹងស្រាប់តែចូលយប់ទី4ពេលព្រឹកទៀតភ្លឺកូនទៀតភ្លឺលឺតម្រៃស្រែកនៅមាត់ទលេហ្នឹងអាមាត់ដៃទលេខ្សែទលេហ្នឹងណាលឺតម្រៃវាស្រែកស្រាប់តែអ្នកភូមិហ្នឹងគេទៅគេឃើញនេះគេថាអូតម្រៃគ្រូហ្នឹងឃើញហើយ ក៏គេបានទៅយកតម្រៃនឹងត្រឡប់មកវិញយល់ទេគេយកតម្រៃនឹងត្រឡប់មកវិញដល់ពេលយកត្រឡប់មកគ្រូសេងគាត់ប្រកាយកូនគ្រូសេងនឹងគាត់តែគាត់ស្លាប់បាត់ហើយណាតាមលោកម្ចាស់គ្រូក៏លើប្រសងព្រះអង្គលោកមានសារិកាថាម្ចាស់គ្រូនឹងស្លាប់បាត់ហើយស្លាប់2001អានឹងក៏ស្លាប់2001ម្ចាស់គ្រូអាគ្រូសេងហ្នឹងក៏គេប្រកាយកូនគេមើលដឹងណាគេមើលដឹងគេថាតម្រៃនឹងមកវិញប៉ាត់មែនតម្រៃនឹងវាមកវិញប៉ាត់មែនណាតែតម្រៃនេះវាស្គាល់វាស្គាល់ម្ចាស់វាទី2បាត់ហើយតម្រៃហ្នឹងគាត់ថាស្គាល់ម្ចាស់ទី2ហ្នឹងបាត់ហើយទី1ទី2 ពេលដែលវាប្រហុកដែលវាប្រហុកដាច់ដាច់កន្លោះដាច់អីអស់រត់ចូលព្រៃហ្នឹងណាការបាត់គឺប៉អាហារប៉អ្នកមកដឹកពួកវាទៅទៀតព្រលឹងរបស់ប៉ខ្លោចប៉ហ្នឹងមកដឹកតម្រៃហ្នឹងទៅទៀតដល់ពេលចឹងទៅគ្រូហ្នឹងក៏គេនិយាយថាអត់អីទេគ្រាន់តែមើលថែតម្រៃហ្នឹងឲ្យដឹកដល់តិចទៅប្រយ័ត្នគេយកទៅទៀតអញ្ចឹងណាចាប្រយ័ត្នគេយកទៅទៀតស្រាប់តែគ្រូហ្នឹងក៏គាត់ត្រឡប់មកវិញទៅគ្រូសេងហ្នឹងណាគាត់ត្រឡប់មកស្ទឹងត្រែងគាត់វិញគាត់មកផ្ទះគាត់វិញណាគ្រូម្ចាស់គ្រូមជុំក្រាស់នៅឡាវហ្នឹងក៏គេនៅតែមើលថែតម្រៃគេចឹងទៅ ស្រាប់តែអូនឯងយល់ថានៅដូចជាល្បាក់នៅក្នុងឆ្នាំ1993ឆ្នាំ1993 1994ហ្នឹងគ្រូម្ចាស់គ្រូជួក្រាមចាស់តម្រៃហ្នឹងក៏គេងាប់ដែរគ្រូក៏គេងាប់ដែរណាអញ្ចឹងតម្រៃនេះគេយកទៅដាក់វត្តយល់ទេកូនគេយកទៅដាក់វត្តដល់ពេលគេយកតម្រៃហ្នឹងទៅដាក់វត្តណាកូនឯងដឹងថាវត្តញ៉ចេះអានភាសាឡាវទេគេយកទៅដាក់វត្តហ្នឹងនៅក្រោយវត្តហ្នឹងគេមានចការពោចការអីវត្តហ្នឹងអញ្ចឹងក្រោយកតុយវត្តហ្នឹងមកដីក្រោយវត្តហ្នឹងគេមកដល់ច្រាំងទលេកូនច្រាំងទលេមកអញ្ចឹងក្រោយហ្នឹងគេមានដាំអីដាំអីចឹងណា អូនឯងយល់ថាមកអឺងាកមកប្រសងព្រះអង្គលោកម្ចាស់អធិការវត្តលោកក៏មានសង្ឃដីកាថាតម្រៃដែលយកពីផ្ទះគ្រូគុំយកមកចិញ្ចឹមហ្នឹងណាវាមិនមែនតាំងតែ7ក្បាលហ្នឹងទេវាមានអា2ក្បាលនោះមកទៀតតែអា2ក្បាលហ្នឹងគឺចង់សម្ដៅទៅលើវិញ្ញាណព្រលឹងរបស់តម្រៃយល់អត់ព្រោះគុណម្ចាស់លោកក៏ដឹងដែរលោកថាតម្រៃហ្នឹងគឺតម្រៃរបស់គ្រូគុំច្បាស់ជាមានអាគមហើយតែលោកទេសនារាល់ថ្ងៃលោកទេសនានៅកន្លែងមមតម្រៃកន្លែងតម្រៃនោះគាត់ទេសនារាល់ថ្ងៃរហូតតតតែព្រះអង្គលោកថាទេសលើកទី1ទេសលើកទី1ឃើញមនុស្សឃើញមនុស្សអង្គុយលើតម្រៃហ្នឹងទេសទេសទេសតតែ ព្រលឹង2ព្រលឹងតម្រៃ2ចេញពីកន្លែងហ្នឹងបាត់នៅតែតម្រៃរស់រស់ហ្នឹងទេយល់អត់នៅតែតម្រៃរស់រស់ទេដល់ពេលអញ្ចឹងទៅកន្លែងយល់ថារឿងហ្នឹងក៏វាកន្លងមកយូរដែរកូននៅក្នុងអំឡុងឆ្នាំ1999ទៅក្នុងឆ្នាំ1999តម្រៃខ្លះទៅវាឈឺវាងាប់វាអីចឹងណាវាសល់តែតម្រៃ2 3ក្បាលទេតម្រៃប្រហែលទៅវាងាប់ដោយសារវាឈឺវាអីចឹងព្រោះអីតម្ចាស់វាបានដឹងថាត្រូវមើលតម្រៃហ្នឹងមិនដល់ពេលអញ្ចឹងទៅតម្រៃនៅសល់តែប្រហែលក្បាលទេគាត់តែយល់អត់យល់តែប្រហែលក្បាលទេអ្នកភូមិហ្នឹងក៏មានអ្នកខ្លះចុះរឿងនេះវាកន្លងចូលមកវាចង់6 7ឆ្នាំហើយ អ្នកធំក៏គេមកធ្វើផ្ទះកន្លែងដែលប៉ធ្លាប់យកតម្រៃទៅងូតទឹកងូតអីចឹងណាអូនអ្នកខ្លះគេមកសង់ផ្ទះសង់អីនៅចិត្តហ្នឹងដល់ពេលអ្នកដែលគេមកសង់ផ្ទះមកសង់អីនៅចិត្តហ្នឹងគេតែងតែនិយាយថាអាសាឃើញកូនក្មេងព្រោះប៉អាយុតាំងតែ19ឆ្នាំទេកាលដែលប៉ស្លាប់ប៉តែអាយុ19ឆ្នាំគេថាធ្លាប់ឃើញកូនក្មេងហ្នឹងសក់ពុះកដាលសក់ពុះកដាលពាក់កៅអៅឯងស្លៀកដូចខោចៅចឹងកូនអាសាឃើញទឹកតម្រៃចូលក្នុងទឹកអាសាឃើញជីតម្រៃជីអីចូលក្នុងទឹកណាគេក៏ដឹងចឹងគេក៏គោរពបូជាគេក៏គោរពបូជានៅអាព្រៃណងម៉ៃគេហ្នឹង ព្រៃណងម៉ៃហ្នឹងណាគេគោរពបូជាគេសង់រូបតម្រៃមួយគេសង់រូបតម្រៃមួយដាក់ក្បែរហ្នឹងអញ្ចឹងនេះគេគោរពឲ្យទុំដូចតែខ្មែរយើងហ្នឹងណាគេគោរពសក្ការៈអញ្ចឹងណាកូនដល់តែពេលយូរយូរទៅអ្នកចាស់អ្នកភូមិចាស់គេលក់ចេញអីអស់អញ្ចឹងទៅអ្នកថ្មីគេចុះមកគេអត់សូវបានគោរពដល់អញ្ចឹងណាកូនរហូតដល់ថ្នាក់ព្រៃហ្នឹងឥឡូវគេឆ្កាទៅជាផ្ទះគេអស់ហើយឥឡូវ តែគ្រាន់តែប្រវត្តិពាក់ព័ន្ធជាមួយដំរីនេះវាធ្លាប់នៅកន្លែងហ្នឹងអញ្ចឹងណាតែគេដឹងពីដំរីមួយហ្នឹងអញ្ចឹងទៅហើយរឿងមួយនេះក៏មានតែប៉ណ្្នឹងដែរអ្នកទាំងអស់គ្នាអញនិយាយឡើងហត់ phải cho sợ phụ ra lên mình មិនតែដឹងរឿង ទេអញហ្នឹងបើថាអញចឹងណាអញរួមមានអីហាប៉ងមកបាត់ដែរបងចូលអញទៅប៉អញអញមានចំចំតម្រៃអញចំកបីដែរមកស្កអញឈិនខាងនរាបាត់តបអត់ស្គាល់ទេអូខេអ្នកទាំងនេះសាច់រឿងយើងមានតែប៉ុណ្្នឹងទេអញ្ចឹងថ្ងៃស្អែកខ្ញុំយើងនិយាយរឿងធាតប្រែទឹករឿងធាតប្រែទឹកធាតខ្មោចធាតរបស់ខ្មោចអូខេបងប្អូនតានេះអរគុណចាស់ sponsor Lady C របស់យើងដែលបាន sponsor នៅក្នុងកម្មវិធីក្នុងថៃថ្មរបស់យើងអ្នកដែលចង់អភិវឌ្ឍរបស់ DC នៅតនេះអាចឆាតទៅ page DC ឬក៏ page តយដើម្បីសាកសួរព័ត៌មានបន្ថែមណាអរគុណច្រើនអ្នកទាំងអស់គ្នារីករាយសុខសុវត្ថិភាព។